Hi everyone, how's it going? I'm pretty good. So កុំជាថ្មីមកកាន់ channel របស់ខ្ញុំហើយថ្ងៃនេះយើងនឹងសិក្សាអំពី how to use some ហើយនិង any ថ្ងៃនេះយើងនឹងរៀនពីរបៀបប្រើប្រាស់ពាក្យថា some ហើយនិងពាក្យថា any ណាអូខេឥឡូវមុននឹងយើងចាប់ផ្ដើមសូមជួយ subscribe ហើយនិងជួយ share channel របស់ខ្ញុំដើម្បីផងណាអរគុណច្រើនតើយើងមើលអញ្ចឹងពាក្យថា some នេះបកប្រែថាបើយើងបកប្រែវាមានន័យច្រើន some ណា some យើងអាចបកប្រែថាមួយចំនួនឬក៏ខ្លះណាមួយចំនួនឬក៏ខ្លះណា some មួយចំនួនឬក៏ខ្លះចំណែកឯពាក្យ any បកប្រែដូចគ្នាណាមួយចំនួនឬក៏ខ្លះអញ្ចឹងណាហើយវាន័យវានឹងគឺប្រែប្រួលទៅតាមប្រយោគឥឡូវចាំមើលយើងចូលប្រយោគតើវាបកប្រែយ៉ាងម៉េចណាគ្រាន់ថាបើជាសាមញ្ញជាទូទៅក៏បកប្រែថាមួយចំនួនឬក៏ខ្លះអញ្ចឹងពាក្យ any និងពាក្យ some បកប្រែដូចគ្នាប៉ុន្តែការប្រើប្រាស់រវាងពាក្យពីរនេះវាខុសគ្នាតើឥឡូវយើងចាំមើលតើវាខុសគ្នារបៀបម៉េចណាឥឡូវខាងនេះយើងកន្លែងទៅមើលការប្រើប្រាស់ពាក្យ some ខាងនេះណាអញ្ចឹងពាក្យថា some នេះគេប្រើចំពោះ positive ណា positive sentence ឯគេ positive ក៏បាន positive ណាឬក៏ positive អសរទីពីច្រើនអានរណា positive sentence អញ្ចឹង positive sentence ហ្នឹងគឺប្រយោគស្របអញ្ចឹង some ជាទូទៅគេប្រើនៅក្នុងប្រយោគស្របឥឡូវយើងមើលឧទាហរណ៍ I'm thirsty I need some water I'm thirsty មិន thirsty ណា thirsty I'm thirsty I need some water ខ្ញុំស្រេកទឹកណាខ្ញុំស្រេកទឹក thirsty ហ្នឹងគឺស្រេកទឹកណា I'm thirsty ខ្ញុំស្រេកទឹក I need some water ខ្ញុំត្រូវការទឹកណានេះ I'm thirsty ខ្ញុំស្រេកទឹកណាឬក៏ខ្ញុំស្អកកអញ្ចឹងណាខ្ញុំស្រេកទឹក I need some water អញ្ចឹងខ្ញុំត្រូវការញ៉ាំទឹកណាតែយើងកំបោះថាខ្ញុំត្រូវការញ៉ាំទឹកមួយចំនួនអញ្ចឹងវាឆ្កោគ្រាន់ថា I'm thirsty ខ្ញុំស្រេកទឹក I need some water ខ្ញុំត្រូវការញ៉ាំទឹកឬក៏ខ្ញុំត្រូវការទឹកអញ្ចឹងណាអូខេអញ្ចឹងគេប្រើក្នុងប្រយោគស្របយើងមើលឧទាហរណ៍ទី2 I'm going to get some food tonight I'm going to get some food tonight ណា tonight មិន tonight ណាសើវិញឡៃអូន tonight I'm going to get some food tonight អូខេ I'm going to get some food tonight បើប្រែថាខ្ញុំនឹង get ឡៃនេះគឺវាស្មើនឹងពាក្យថា buy ណាទិញណា I'm going to get some food tonight យប់នេះខ្ញុំនឹងទៅទិញមកហូបណាមកហូបខ្លះឬក៏មកហូបបើយើងបកមកហូបមួយចំនួនវាឆ្កោមកហូបខ្លះឬក៏យើងបកថាខ្ញុំនឹងទៅទិញមកហូបខ្លះទុកសម្រាប់យប់នេះណា I'm going to get some food tonight ណាខ្ញុំនឹងទៅទិញមកហូបខ្លះទុកសម្រាប់ tonight យប់នេះណា tonight យប់នេះ I'm going to get some food tonight ខ្ញុំនឹងទៅទិញមកហូបខ្លះសម្រាប់យប់នេះឬក៏យប់នេះខ្ញុំនឹងទិញមកហូបខ្លះទុកណាអញ្ចឹង some ត្រូវបានគេប្រើនៅក្នុងប្រយោគស្របណាត្រូវចាំណាយើងមើលលក្ខខណ្ឌទី2 some ក៏ត្រូវបានគេប្រើក្នុងប្រយោគសំណួរដែរណាប៉ុន្តែក្នុងប្រយោគសំណួរហ្នឹងគឺគេប្រើសម្រាប់ offer ស្អីគេ offer ណា offer ក៏មក offer គឺយើងសង្កត់ឲ្យ o ណា offer ការផ្ដល់ឲ្យណាការផ្ដល់ឲ្យ offer គឺជាការផ្ដល់ឲ្យណាចំណែកឯ ask for ហ្នឹងគឺយើងស្នើសុំទៅគេវិញនេះ offer នេះគឺយើងផ្ដល់ឲ្យគេ ask for ហ្នឹងគឺយើងផ្ដល់ស្នើសុំគេវិញណាឬក៏សួររកអ្វីមួយពីគេវិញឥឡូវចាំមើលគេប្រើយ៉ាងដូចម្ដេចណា question ប៉ុន្តែសំណួរនេះក្នុងលក្ខខណ្ឌរបស់គេគឺសំណួរក្នុងករណីដែលយើងផ្ដល់ជា
ផ្ដល់ជាសំណើទៅគេអានេះ ask for គឺយើង request បើថាយើងស្នើសុំអ្វីមួយទៅគេវិញណាឥឡូវយើងមើលឧទាហរណ៍ Would you like some tea Would you like some tea Sorry កន្លែងនេះខុសណាខ្ញុំសរសេរ would ប៉ុន្តែខ្ញុំសរសេរ what កន្លែងគឺ would ខ្ញុំកែឡើងទីណា would ដៃក្បត់ចិត្ត Would you like Okay បើខ្ញុំសរសេរ what ណា Would you like some tea ចឹងស្អីគេ Would you like some tea បើនេះថាយើងសួរគេណាអូម៉ាតាភ្ញៀវចូលមកលេងតែយើងចឹងយើងសួរគេថា Would you like some tea អ្នកត្រូវការញ៉ាំតែណាអញ្ចឹងបើនេះថាយើងសួរគេមែនប៉ុន្តែលក្ខណៈយើងផ្ដល់ឲ្យគេផ្ដល់ជាសំណើអ្វីមួយឲ្យគេណា Would you like some tea អ្នកត្រូវការញ៉ាំតែតោះនេះតើ offer ហ្នឹងឯង offer ហ្នឹងគឺសំណួរបែបយើងផ្ដល់ឲ្យគេណា Would you like some tea អ្នកត្រូវការញ៉ាំតែខ្ញុំទៅយកឲ្យអញ្ចឹងណាហើយយើងមើល ask for ម្ដងយើងសួរគេទៅវិញម្ដងណា Can I please ចុងនេះសរសេរខុសច្រើនណាបាត់អក្សរ e please ហ្នឹងអក្សរ e មួយទៀតតើតែចាំមិនឃើញកំហុសណា Can I please have some coffee Can I please have some coffee អីគេ Can I please have some coffee ណាបើនេះថាតើខ្ញុំអាចសុំកាហ្វេមកសុំកាហ្វេផឹកបានអត់ Can I please have some coffee ខ្ញុំអាចសុំកាហ្វេញ៉ាំបានអត់អញ្ចឹងយើងសួរគេណាតើខ្ញុំអាចសុំកាហ្វេញ៉ាំតិចបានអត់ Can I please have some coffee ពាក្យ please នេះគឺយើងដាក់នៅក្នុងប្រយោគសំណួរបញ្ជាក់ថាយើងសួរគេបើន័យថាដោយយើងសួរគេបើយើងសិនថាដូចយើងវល់គេឬក៏យើងប្រើពាក្យសន្ទន់គួរឲ្យគេចង់បើយើងថា Can I please have some coffee តើខ្ញុំអាចសុំញ៉ាំកាហ្វេតិចបានទេអញ្ចឹងអាពាក្យដែលយើងប្រើ please មានថាសន្ទន់អញ្ចឹងណាអញ្ចឹងអ្នកដែលគេមិនចង់យកឲ្យគេយកយើងណាព្រោះយើងប្រើពាក្យថា Can I please have some coffee តើខ្ញុំអាចសុំកាហ្វេញ៉ាំតិចបានអត់ហើយបើយើងអត់ដាក់ please ទេ Can I have some coffee បានដូចគ្នាតើខ្ញុំអាចញ៉ាំកាហ្វេតិចបានអត់ប៉ុន្តែប្រយោគនេះរៀង rude រៀងឆ្លើយបើសិនជាយើងមនុស្សតូចនិយាយទៅកាន់មនុស្សធំ Can I have some coffee អានោះមិនយើងមនុស្សឆ្លើយណាយើងបញ្ជាគេបើយកកាហ្វេញ៉ាំតិចបានអត់អញ្ចឹងណាតែបើយើងប្រើ Can I please have some coffee តើខ្ញុំអាចសុំកាហ្វេញ៉ាំតិចបានអត់អញ្ចឹងយើងសុំគេអញ្ចឹងណាចឹងអានេះយើងសួរទៅគេណា ask for ចំណែកអានេះវិញបើថាយើងសួរគេដែរប៉ុន្តែយើងផ្ដល់ឲ្យគេ Would you like some tea តើអ្នកត្រូវការញ៉ាំតែអានេះ Can I please have some coffee តើខ្ញុំអាចសុំកាហ្វេញ៉ាំតិចបានអត់តោះហ្នឹងអានេះយើងផ្ដល់ឲ្យគេអានេះយើងសួរគេវិញយើងសុំគេវិញណា ask for យើងស្នើសុំគេវិញអញ្ចឹងឲ្យច្បាស់ហើយហ្នឹងណា question មែនប៉ុន្តែ question ឯកណៈផ្ដល់ឲ្យគេហើយនឹងយើងស្នើសុំទៅគេវិញណាអូខេអញ្ចឹងពាក្យថា some ហ្នឹងត្រូវបានគេប្រើប្រាស់ទាំង count noun ទាំង uncount noun អញ្ចឹងវាអត់ clear ប្រើជាមួយអានាមដែលអាចរាប់បានក៏បាននាមដែលមិនអាចរាប់បានក៏បានអញ្ចឹងមើលនេះ water គឺជាពាក្យជានាមដែលមិនអាចរាប់បានអញ្ចឹងទឹកគេអត់រាប់ទេណាគឺជា uncountable noun អញ្ចឹងគេប្រើ some បានណាចំណែកឯពាក្យថា foods មុខម្ហូបណាអញ្ចឹងជា countable noun នាមដែលអាចរាប់បានគេថែម s ហ៎អញ្ចឹងនាមដែលមិនអាចរាប់បានគេអត់មានថែម s ឬក៏ថែម es ទេណាគឺពាក្យវាមិនគេអញ្ចឹងតែសម្រាប់ countable noun នាមដែលអាចរាប់បានគឺគេថែម s ថែម es លោកវាយថែម is ឬក៏ ves ទៅតាមលក្ខខណ្ឌរបស់វាណាអញ្ចឹងគេប្រើ some បានដូចគ្នាអញ្ចឹងប្រើជាមួយ uncount noun ក៏បាន countable noun ក៏បានណាអញ្ចឹង some គឺគេប្រើជាមួយលក្ខខណ្ឌខាងនេះណាជាទូទៅគេប្រើក្នុងប្រយោគស្របហើយប្រយោគសំណួរត្រូវបានគេប្រើប្រាស់ some ដូចគ្នាប៉ុន្តែក្នុងលក្ខណៈផ្ដល់ឲ្យឬក៏ស្នើសុំណាឥឡូវយើងកន្លែងមកមើល any វិញម្ដងបកប្រែដូចគ្នាណាអញ្ចឹង any ជាទូទៅត្រូវបានគេប្រើប្រាស់នៅក្នុងប្រយោគបដិសេធខាងនេះស្របខាងនេះបដិសេធ negative ណាកុំ negative negative sentence ស្អីគេ negative sentence ហ្នឹង negative sentence គឺប្រយោគបដិសេធណាឥឡូវយើងមើលឧទាហរណ៍ she doesn't have any clothes to join her brother's birthday tonight she doesn't have
any closest to join to join her brother's birthday tonight. Her brother's birthday tonight. She doesn't have any closest to join her She doesn't have any closest to join her brother's birthday tonight. Chứ bây giờ nó bảo phải làm ấy. Niếng mình miền á. Doesn't have. Niếng mình miền សម្លៀកបំពាក់សម្រាប់ទៅចូលរួមកម្មវិធីខួបកំណើតបងប្រុសរបស់នាងទេយប់នេះណា She doesn't have any clothes to join her brother's birthday ណា birthday tonight ចឹងនាងអត់មានគេបដិសេធទេនេះបដិសេធណាបដិសេធចឹងបដិសេធគេប្រើ any She doesn't have any clothes នាងអត់មានសម្លៀកបំពាក់ទេឬក៏អត់មានខោអាវ to join her brother's birthday tonight នាងអត់មានសម្លៀកបំពាក់ទៅចូលរួមកម្មវិធីខួបកំណើតបងប្រុសរបស់នាងទេយប់ហ្នឹងណាអញ្ចឹងប្រយោគហ្នឹងបដិសេធទៅប្រើ any យមកឧទាហរណ៍ទី2 You don't need to bring any money ណា You don't need to bring any money You don't need to bring any money អញ្ចឹងបើប្រយោគហ្នឹងបងន័យថាអ្នកមិនចាំបាច់យកលុយមកតាមខ្លួនទេណាអ្នកមិនចាំបាច់យកលុយមកតាមទេ You don't need to bring any money អ្នកមិនចាំបាច់យកលុយមកតាមនោះទេណាអញ្ចឹងយើងមើលបដិសេធនេះ don't អញ្ចឹងកន្លែងគេប្រើ any ណាអានេះគេប្រើ any ជាមួយនឹង closest នេះគឺពាក្យ original វាអត់មាន es ទេប៉ុន្តែវាជា countable noun នៅពេលដែលយើងប្រើ any បានន័យថាវាច្រើនអញ្ចឹងគេថែម es នេះ countable noun ចំណែកពាក្យ money ពាក្យលុយណាគឺវាជា uncountable noun នាមដែលមិនអាចរាប់បានអញ្ចឹង any នេះគេប្រើដូចគ្នាប្រើទាំង count noun និង uncount noun ដូចគ្នាខុសតែនេះគេប្រើស្របអានេះប្រើបដិសេធណាអញ្ចឹងយើងមើលមួយទៀត any ក៏ត្រូវបានគេប្រើក្នុងប្រយោគសំណួរដែរណាអញ្ចឹងជាទូទៅប្រយោគសំណួរគេប្រើ any ណាលើកលែងតែពីរលក្ខខណ្ឌនេះណា offer និង ask for អញ្ចឹងនៅពេលដែលយើងសួរគេលក្ខណៈថាផ្ដល់ឲ្យឬក៏លក្ខណៈថាស្នើសុំទៅគេអញ្ចឹងគេប្រើ some ណាប៉ុន្តែបើយើងសួរជាទូទៅគឺយើងប្រើ any ណាយើងមើល Do we need to make any phone calls again Do we need to make any phone calls Do we need to make any phone calls ចឹងស្អីគេ Do we need to make any phone calls បានន័យថាតើយើងត្រូវការធ្វើការ call ទូរស័ព្ទដែរទេណា make a phone call បានន័យថាធ្វើការ call ចេញអញ្ចឹងណា Do we need to make any phone calls តើយើងត្រូវការធ្វើការ call ទូរស័ព្ទដែរទេណាអញ្ចឹងយើងមើលកន្លែងនេះគេប្រើ any វាជាប្រយោគសំណួរណា Do we need to make any phone calls តើយើងត្រូវការធ្វើការហៅចេញដែរឬទេ call ទូរស័ព្ទតាក់ទងគ្នាណា Do we need to make any phone calls នេះមកឧទាហរណ៍ទី2 Will you put any cheese into this pizza Will you put any cheese into this pizza អានេះ pizza ណា Will you put any cheese into this pizza តើអ្នកត្រូវដាក់ cheese ដែរឬអត់ទៅក្នុងនំ pizza ហ្នឹង cheese ហ្នឹងបើន័យថាយើងញ៉ាំ pizza អានតាយលឿងទីហ្នឹងតាយណាគេថា cheese ណាអញ្ចឹងគេសួរថា Will you put any cheese into this pizza តើអ្នកត្រូវការដាក់ cheese ហ្នឹងអត់ទៅក្នុងនំ pizza មួយហ្នឹងណា pizza យើងញ៉ាំហ្នឹងអញ្ចឹងអា cheese ហ្នឹងគឺអានតាយលឿងណាតើអ្នកដាក់ cheese ទេបានន័យថាតើអ្នកដាក់ cheese ឬអត់នៅក្នុងនំ pizza មួយហ្នឹងណាអញ្ចឹងគេប្រើ any វាជាប្រយោគសំណួរមួយទៀត Does she ណា Does she have any brothers Does she have any brothers Again Does she have any brothers Does she have any brothers តើនាងមានបងប្អូនប្រុសដែរឬទេណាមែនតើនាងមានបងប្អូនប្រុសប្រមាណនេះអីណាកុំច្រឡំណា Does she have any brothers
ta nè miền bong bóng pro đa rử tê bởi dương trong số ta nè miền bong ta nè miền bong bóng pro mà nè cái thở bị does she have tới cái thở how many nè how many mà nè bình nè how many brother does she have anh nói bởi trong số ta nè miền bong bóng pro mà nè nè anh ấy cái gọi số does she have any brothers ta nè miền bong pro đa rử tê chẳng chỉ bây giờ sum đối cái thở any chứ any cái pra tiền khao nóng tiền ăn khao nào chứ dương summarize mà dương sừng khai làm bánh việc sum cứ cái pra chỉ mộtประโยคสรุปจำนวน any cái pra chỉ một negative นะcái pra chỉ một positive กับ negative ปะได้ใส่จังมวยสรุปเป็นปะได้ใส่จงพูดสำนวนวิ่งchỉตุ้งtới cái pra any นะเลิกเล่นแต่ละครั้งยืงสู้cái lại cái nào bắt đầu ao ấyนะhaiหนึ่งlại cái nàoยืงสนาวสองtừ kỳ นะอันนั้นcái pra sum นะ rồi còn mỗi lẽ kháng tiết ưu họ ta dương đang thầm mất phẹ dương miền lối vậy dương đang thầm này nó miền lối vậy dương những số kỳ trong chơi được kế do you have some money chính vì chưa bây giờ sum nữa mày này bọn ta hay lấy dương phồng phở do you have any money pi nó thầy lấy cái này bọn ta bởi dương phở any bạn này thay dương ở đăng thật cây miền lối vậy dương ở đăng dương ở cho bà á bọn ta bởi dương phở do you have some money bạn này thay dương đông này nó miền lối vậy chẳng bạn dương phở sẵn á bởi dương phở any bạn này thay dương ở cho bà thì nó nó lại khăn mùi tiềnนะโอเคจังสังคมได้นะตอนให้หนึ่งจับบานการปรับปรุงระเบียงซ้ำให้หนึ่งอันนี้เอาคนจ้าสมัครการตามน้ำตัวสนาวิดีโอไหมนี่เอาจุดให้น้องวิดีโอกระดาษกันจ้า